ក្តីហ្នឹងពេលដែលស្លាប់ម្ដាយចឹងទៅរមែងសោកសៅយំខ្សឹកខ្សួលកន្ទក់កន្ទិញលើដល់អនាថបណ្ឌិកសេដ្ឋីអនាថបណ្ឌិកសេដ្ឋីមកក៏យករឿងនេះទទួលព្រះបបិទ្ធព្រះអង្គដែលចម្រើនហើយនាងរហិនីនឹងធ្វើកម្មធ្ងន់ណាស់ទៅបក់រុយនឹងវាយក្បាលម៉ែខ្លួនឯងស្លាប់បានព្រះអង្គសម្ដែងថាមនាលអនាថបណ្ឌិកសេដ្ឋីរឿងរ៉ាវនេះណានាងរហិនីណាមិនមែនទៅតែសំកម្មពីសម័យនឹងទេពេលសម័យមុនមុនប្របាទព្រហ្មទត្តណាក៏មានរឿងរ៉ាវអញ្ចឹងដែរសម្លាប់ម្ដាយឯងអញ្ចឹងដែរណាបានលោកពលគេថាមួយថាសយោអមេតោមេធាវីយញ្ជេពលានុកបកោបស្សៈរហិនិកាំងជាមឹងមេតរੰហន្តថ្វានៈសោចតិតិបានលោកពលថាបុរសជាបណ្ឌិតបុរសជាអ្នកប្រាជ្ញដែលជាមិត្តដ៏ប្រសើររមែងជាអ្នកឲ្យយកធ្វើជាសត្រូវរមែងប្រសើរជាងយកបុគ្គលជាបណ្ឌិតយកបុគ្គលជាសប្បុរសមកជាមិត្តណាប្រសើរជាងបុគ្គលពីលដែលជាអ្នកនៅទំនុកបំរុងដល់ម្ដាយដល់ឪពុកនោះដល់បុគ្គលនោះនាងរហិនីអ្នកចូលមើលនាងរហិនីដែលជាទាសីសម្លាប់ម្ដាយឯងហើយក៏រមែងសោកសៅទេបាននៅក្នុងព្រះអត្តកថាលោកបញ្យល់ថាដោយបទថាមេធាវីហ្នឹងឯងបានដល់បុគ្គលដែលជាអ្នកប្រាជ្ញមុនីជាអ្នកប្រាជ្ញសីយោអមេតោដែលមានមិត្តជាសัพបុរសហ្នឹងប្រសំទោសដែលមានមិត្តជាសត្រូវប៉ុន្តែពួកសัพបុរសយកពួកសัพបុរសយកពួកមុនីអ្នកប្រាជ្ញមកជាសត្រូវប្រសើរជាជាងយកបុគ្គលពីលឲ្យជាសត្រូវបុគ្គលពីលកាលណាបើយកមកជាមកជាមួយហើយសេពគប់ជាមួយហើយរមែងនាំយើងទាំងឡាយទៅកាន់ដល់នៅសេចក្តីវិនាសវិនាសដោយទ្រព្យសម្បត្តិក្តីវិនាសដោយគុណធម៌ក្តីរមែងដឹកនាំទៅផ្លូវបាបប្រមិតតែម្យ៉ាងណាបាបសមាចារតែម្យ៉ាងអាណាចារតែម្យ៉ាងមិនដែលនាំបុគ្គលនោះឲ្យស្ថិតនៅក្នុងកុកុសលទេចឹងបានលោកថាស៊ូមានសត្រូវជាសប្បុរសប្រសើរជាងមានសត្រូវជាបុគ្គលពីលហ្នឹងហើយបាននៅក្នុងបទថាយ៉ាងយ៉ាងដោយបទថាយ៉ាងនៅក្នុងគាថាដោយអត្ថថាយញ្ជេដោយសំទោយញ្ចៈឲ្យសំទោយញ្ជេពលនុកបកោដោយសេចក្តីថាបណ្ឌិតទាំងឡាយដែលបុគ្គលសេពគប់ហើយរមែងជាអ្នកបាននៅសេចក្តីសុខរមែងបានជាអ្នកដឹងច្បាស់នៅព្រះសទ្ធម្មឯណាដែលទ្រង់ត្រាស់ប្រកាសសម្ដែងហើយសតាំងសទ្ធម្មមញ្ញយៈបុគ្គលដែលមានបញ្ញាបុគ្គលរមែងបានដឹងច្បាស់នៅព្រះសទ្ធម្មកាលណាបើដឹងច្បាស់នៅព្រះសទ្ធម្មរមែងដឹងខុសដឹងត្រូវដឹងគុណដឹងទោសមិនសម្លាប់ម្ដាយដូចជានាងរហេហិណីនៅលើបញ្យលចឹងហើយបងបាទបានលោកពលថាទៅទៀតតាបស្សៈរហិណីជាមឹងអ្នកចូលមើលនាងរហិណីហ្នឹងបស្សៈឃើញពាក្យថាបស្សៈហ្នឹងដោយបាត់ថាបស្សៈហ្នឹងឃើញហើយឃើញនាងរហិណីរហិណាំងណានាងរហិណីជាមឹងជាបុគ្គលល្ងងខ្លៅអេលៈមុកោទេអេលៈមុកោអត្តកថាលើអេលៈមុកោជាមនុស្សដែលល្ងើល្ងីល្ងើល្ងងខ្លៅលោកពូលអញ្ចឹងយកមើលដែរពូលអញ្ចឹងហ่ะល្ងីល្ងើល្ងងខ្លៅព្រោះមិនដឹងថាមេដាអត់អត់យករេទៅបក់រុយខ្ញុំមើលមើលបើលោកពោលថាមិនល្ងងវាចម្លែកហើយអេលៈមូកោហ្នឹងជាបុគ្គលល្ងាល្ងើល្ងងខ្លៅហ៎មិនដែលណាយករេទៅបក់រុយទេមែនអត់គេយកកន្សែងយកអីទៅបក់រុយ ពេលឯងយករេទៅបក់រុយក្បាលម៉ែបែកស្លាប់ទេណាហើយមិនមែនត្រឹមតែមួយជាតិហ្នឹងណាសំកម្មមកច្រើនជាតិដែររឿងហ្នឹងបងបានលោកពោលថាមេតរាំងហន្តថ្វាអ្នកសោចតិតិឬក៏សោចតិរមែងសោកសៅសម្រាប់មេដាហើយហន្តថ្វាអ្នកសម្រាប់ហើយមេតរាំងនៅមេដាសោចតិរមែងសោកសៅទៅពេលដែលសម្រាប់ហើយបានអោម្ដាយហើយសោកសៅទៅយំទៅកន្ទក់កន្ទិញទៅមិនសមណាអញធ្វើអញ្ចឹងសោះណាអានេះឃើញអាឡោះអាល័យស្ដាយក្រោយវបដិសារៈហ្នឹងបងអញ្ចឹងបានជន់តែសិតគប់មួយបុគ្គលជាសัพបបុរសទៅជាអ្នកបានដឹងច្បាស់នៅក្នុងព្រះសទ្ធំហើយដឹងច្បាស់នៅគុណនៅទោសដឹងខុសដឹងត្រូវអ្វីជាមេត្តាគុណប្រប៉ុណ្ណាអ្វីជាមេត្តាជាបិតាគុណប្រប៉ុណ្ណាដឹងទាំងអស់កាលណាបើដឹងហើយក៏រមែងរីករាយក្នុងការបម្រើកិច្ចបដិបត្តិចំពោះលោកឪពុកអ្នកម្ដាយទើបជាផ្លូវដ៏ត្រឹមត្រូវដែលព្រះសម្មាសម្ពុទ្ធអង្គត្រន្តាកាសសម្ដែងជាទុលភៈបុគ្គលបុគ្គលដែលកម្រលើសលោកហើយក៏របីសរសើរបុគ្គលនោះដែរដោយហើយទៅនៅក្នុងព្រះកថាលោកបញ្យល់ថាបុគ្គលដែលជាកតញ្ញូនេះមិនពោលថ្វីដល់កូនប្រុសស្រីទាំងឡាយដែលជាក្រហោះសូម្បីតែជាបព្វជិតហ្នឹងណាក៏គប្បីជាអ្នកដឹងនៅគុណរបស់លោកឪពុកអ្នកម្ដាយដែរញាតិញោមមើលដំណើររបស់ព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ជាតិកើតជាដំរីបំរើមេដាកើតជាតិជាសវណ្ណសាមក៏បំរើមេដាបិតាកើតជាសក្តិក៏បំរើមេដាបិតាកើតជាអីទៀតអញញោមកើតច្រើនណាស់កំណើតរបស់លោកកើតជាសត្វក៏ដោយក៏នៅតែដឹងគុណរបស់លោកឪពុកអ្នកម្ដាយដែរហើយភិក្ខុទាំងឡាយដែលជាអ្នកបួសក្នុងសាសនានេះក៏មានសិទ្ធិក្នុងការចិញ្ចឹមបីបាច់ថែរក្សាដែរសម័យព្រះញោមហើយដល់បិណ្ឌបាតអត់បានជួនកាលបានបាយបានបាយនឹងមកយកទៅឲ្យម្ដាយបរិភោគខ្លួនឯងសុខចិត្តចាក់ទឹកនឹងក្របបាតជាមួយនឹងគ្រាប់អង្គផឹកទៅកំសត់ទេញោមកំសត់ទេកំសត់អត់ម៉ៅសរឿងបានកំសត់ទេញោមបាយតង្ថាអូសម័យនោះកំសត់ណាបងដល់អាត្មានេះប៉ក់ញយនេះបាយតង្ថាញោមឆាន់អស់ទៀតបងច្រើនណាស់ចឹងបានមិនត្រឹមតែប៉ុណ្្នឹងឯងលោកអនុគ្រោះគុណរបស់លោកពុទ្ធម្ដាយមានធំធេងណាស់រហូតដល់ព្រះអង្គសម្លឹងមើលនៅធម៌ទាំងឡាយ84000បឋមខណ្ឌសម្លឹងមើលនៅព្រះវិន័យក៏មិនអាចយកមកសម្ដែងប្រាប់មេដាលោកបានដែរសម្លឹងមើលនៅគម្ពីរព្រះសូត្រគម្ពីរសុតន្តបិដកក៏មិនអាចយកមកសម្ដែងប្រោះព្រះពុទ្ធមេដារបស់ព្រះអង្គបានព្រះអង្គសម្លឹងមើលឃើញតែគម្ពីរព្រះអភិធម្មមួយគាត់ដែលអាចយកមកសម្ដែងហើយឲ្យមេដារបស់លោកបានសម្រេចនៅគុណធម៌ខ្ពស់បានណាចឹងលោកអនុគ្រោះចំពោះមេដារបស់លោកដើម្បីឲ្យរួចចាកនៅសេចក្តីទុក្ខផងមិនអាចជួយឲ្យរួចចាកពីការស្លាប់ប៉ុន្តែអាចជួយឲ្យគាត់រួចចាកអំពីទុក្ខបានដែលព្រះអង្គសម្ដែងគម្ពីរព្រះបឋមក្នុង7គម្ពីរនៅឋានតាវតឹងនៅក្នុងវស្សាទី7ញាតិញោមរឿងហ្នឹងគឺសូម្បីតែព្រះសម្មាសម្ពុទ្ធហ្នឹងក៏ព្រះអង្គគិតគុណព្រះមេដាជាធំព្រះបិតាជាធំដែរចឹងថ្វីអីចំពោះកូនប្រុសស្រីនេះណាណាកុំទៅដើរទៅតាមទំនៀមនាងរហិនីណបងអត់ល្អប៉ុន្តែអ្នកស្រុកនេះល្អអត់មានណាទៅអញ្ចឹងទេបងប្រតាមបណ្ដាញ Facebook ខ្លះក៏ពិបាកដែរខ្ញុំខឹងពេកទៅដោយអំណាចទោសៈចិត្តខ្លាំងពេកទៅលែងដឹងម៉ែដឹងឪហើយលែងដឹងបុគ្គលមានគុណហើយបងអញ្ចឹងប្រយ័ត្នប្រយែងកូនណាដើម្បីតែជេរស្ដីបន្តិចផ្ដាសាអីនឹងក៏ដោយបាច់ចាំទៅវាយដំច្រំធាក់ទេសំបីតែដាក់ការពោលពាក្យសម្ដីតូចធំអីទៅគាត់ហ្នឹងក៏មិនបានដែររមែងកូនហ្នឹងរមែងមានទោសមានផលជាវិបាកមានវិបាកជាទុក្ខណាមួយទៀតនិយាយពីកូនប្រពន្ធហ្នឹងត្រឡប់មកញាតិញោមផ្ទាល់វិញបងផ្ទាល់វិញញាតិញោមញាតិញោមចង់បានអាយុវែងវាមិនបានដូចបំណងទេដូច្នេះសង្ខារធម៌ទាំងឡាយមានសេចក្តីប្រែប្រួលមិនទៀងទាត់អ្នកធ្វើបុណ្យចម្រើនបច្ចុប្បន្នមកកកអីនៅតែស្លាប់មែនទេញោមបាទជួនកាលធ្វើបុណ្យចម្រើនបច្ចុប្បន្នថ្ងៃនេះស្អែកឡើងឈឺ ក៏មានដែរអានឹងកម្មរៀងខ្លួនបងកម្មੰសតិវិភជ្ជតិយតិទាំងហិនបណិតតាយៈកម្មនោះបើបែងចែកឲ្យថោកទាបឲ្យថ្លៃថ្នូរទៅតាមអំពើទង្វើដែលយើងធ្វើបងចឹងបានអត់មានអ្វីជាទីពឹងក្រៅខ្លួនឯងទេញោមម៉ោង9 10នាទីហើយបងកន្លះម៉ោងទៀតបានទេញោមកន្លះម៉ោងទៀតបានទេណោះសំគួរឯងរាប់បានកន្លះម៉ោងឆាន់2ម៉ោងបងលោកឆាន់ច្រើនប៉ក់ញញនេះឆាន់មិនតិចណាញោមឆាន់ឡើងអស់ញាតិញោមកូនសិស្សគ្មានសល់ផងណាចឹងបានត្រឡប់មកថាអត់មានណាជាទីពឹងក្រៅខ្លួនឯងទេញាតិញោមដំណើរនៅក្នុងបច្ចុប្បន្ននេះញាតិញោមអាចទីពឹងខ្លួនបានទីពឹងកូនបានតែដំណើរទៅកាន់បរលោកអត់មានទីពឹងនរណាបានទេបានលោកសម្ដែងថាអត្តាហេអត្តនោនិថោខ្លួនទីពឹងខ្លួនមិនមែនខោទីពឹងឲ្យណាញោមខ្លួនទីពឹងខ្លួនបងអញ្ចឹងញាតិញោមមានអីជាទីពឹងឥឡូវរងថ្ងៃញាតិញោមមានអីជាទីពឹងនៅមាននៅនៅហើយមិនមិនរកជាទីពឹងដែលកំពុងតែធ្វើនៅឯងឈ្មោះថារករបស់រកវត្ថុនោះជាទីពឹងបានសិលទានភាវនានេះជាវត្ថុជាទីពឹងដែររតនវត្ថុក៏ជាទីពឹងដែរពាក្យថារតនវត្ថុវត្ថុជាទីត្រេកអរជាទីសប្បាយជាទីរីករាយរតនវត្ថុនឹងអីខ្លះញាតិញោមញាតិញោមធ្លាប់ឮពាក្យថាព្រះរតនត្រ័យទេធ្លាប់ឮទេញោមណារតនត្រ័យមានន័យថារតនៈមាន3គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ត្រូវជា3ហៅថារតនត្រ័យគ្រប់3បរិបូរណ៍មានពុទ្ធពធព្រះសង្ឃយកជាទីពឹងជាទីរលឹកហេតុអីបានអញ្ចឹងញាតិញោមហើយវត្ថុទាំងអស់នេះជាទីត្រេកអរនៃជនទាំងឡាយបានលោកពលថារមន្តិអេថាតិជារតនំវត្ថុជាទីត្រេកអរនៃជនតើវត្ថុជាទីត្រេកអរនៃជននោះវត្ថុអីគឺព្រះពុទ្ធនឹងឯងទុកដូចជាវត្ថុជាទីត្រេកអរញាតិញោមសប្បាយចិត្តទេពេលដែលពុទ្ធត្រាស់ដឹងក្នុងលោកសប្បាយទេណាបានស្ដាប់ធម៌នេះដោយសារអ្នកណាព្រះពុទ្ធត្រាស់ដឹងឲ្យក្នុងលោកហើយបានត្រាស់ដឹងដោយសច្ចធម៌សម្ដែងប្រកាសជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយដើម្បីជាកិច្ចបដិបត្តិជាផ្លូវទៅកាន់ទីរំលត់នៃទុក្ខណាញាតិញោមដើរតាមរមីរំលត់នៅសេចក្តីទុក្ខបានចឹងវត្ថុជាទីត្រេកអរឈ្មោះថារតនៈរតនំមួយទៀតលោកពោលថារតីតណោតីតិជារតនំដោយសេចក្តីថារតនំនឹងធម្មជាតិដែលផ្សាយទៅនៃសេចក្តីត្រេកអរធម្មជាតិដែលជាទីផ្សាយទៅហើយមិនមែនត្រឹមតែមនុស្សទេណាញាតិញោមជាអ្នកត្រេកអរនៅក្នុងគុណព្រះរតនត្រ័យហ្នឹងណាមានមនុស្សទេវតាមាព្រហ្មទាំងអស់គ្រប់រូបសុទ្ធតែជាអ្នកត្រេកអរនៅក្នុងរតនត្រ័យហ្នឹងមួយទៀតលោកពោលថាកាលណារតនៈនេះលោកសំដៅយកអក្សរ3ញាតិញោមចាំណាបងណាអក្សរ3ទី1អក្សររខ្មែរអានអក្សររបាលីអានថារៈរ